ចាប់កូនក្រែងឈាមបានជាង1000គីឡូក្រាម ដែលមានបញ្ជាផ្ទាល់ពីលោកស្នងការខេត្តប្រសិទ្ធហនុការពីយប់ថ្ងៃទី7ខែមករាឆ្នាំ2016មកសិញលោកសានប៊ុនថនស្នងការរងទទួលផែនសេដ្ឋកិច្ចខេត្តប្រសិទ្ធហនុបានដឹកនាំកម្លាំងចុះស្ទាក់ចាប់រថយន្តមួយគ្រឿងនិងដកហូតបានកូនក្រែងឈាមចំនួន1200មកក្រាមនៅចំណុចភូមិទួលតតឹងឃុំព្រៃនប់ស្រុកព្រៃនប់ខេត្តប្រសិទ្ធហនុ លោកសានប៊ុនថនបានមានប្រសាសន៍ថាក្នុងប្រតិបត្តិការនេះកំពុងរបស់លោកបានខាត់ខ្លួនអ្នកបើកបរម្នាក់ឈ្មោះង៉ែតសរំភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិអណ្ដងថ្មឃុំទឹកថ្លាស្រុកព្រៃនប់លោកថាអ្នកបើកបររថយន្តបានសារភាពថាកូនក្រែងឈាមទាំងនេះដឹកយកទៅកាន់ខេត្តកំពតដែលមានម្ចាស់ជាជនជាតិវៀតណាមបើតាមលោកស្នងការរងកូនក្រែងឈាមសរុបមានចំនួន28បាវស្មើនឹងជាង1000គីឡូក្រាមដែលដកហូតនេះ នឹងត្រូវប្រកល់ឲ្យខណ្ឌរដ្ឋបាលជលផលខេត្តដើម្បីយកទៅប្រឡែងនៅក្នុងបឹងវិញបើយោងតាមលោកនេនចម្រើននាយខណ្ឌរដ្ឋបាលជលផលខេត្តប្រសិទ្ធហនុបានឲ្យដឹងថាតាមច្បាប់ការដឹកជញ្ជូនក្រែងឈាមតូចៗដែលមិនគ្រប់លក្ខណៈត្រូវបានចាត់ទុកជាអំពើខុសច្បាប់ក្រែងឈាមដែលរដ្ឋបាលជលផលអនុញ្ញាតឲ្យធ្វើការដឹកជញ្ជូនគឺត្រូវមានទម្ងន់1គីឡូក្រាមសម្រាប់ក្រែង300គ្រាប់